បើតកងអត់ជំនាញគឺអត់អាចវាយដីនឹងបានទេព្រោះមកមកវល់ហ្នឹងធំថ្ងៃហ្នឹងនេះគេហៅថាបច្ចេកទេសវាយដីផងបងប្អូននេះនេះផងកន្លែងនេះផងឃើញទេឥឡូវអានេះតកងជំនាញណាគេហៅថាតកងជំនាញវាយដីផងគេវាយមិនឥឡូវបងប្អូនមើលតាមគំរូហ្នឹងអត់ចេះខទេវានិយាយទៅ គឺវាអត់ជាប់ទេដោយសារយើងវាយទៅតឹងអញណាស់អញ្ចឹងវាមានកម្លាំងហក់ឃើញទេនឹងយើងបើកអត្រាយើងត្រូវការទៀមទាអឺបច្ចេកទេសដែរបច្ចេកទេសបានន័យថាយើងត្រូវតែសិក្សាដីដីដូចថាឥឡូវដីហ្នឹងដីហ្នឹងធំឃើញទេធំ ធំឡើងអត់ហ៊ានវាយទេអភ័ក្រទី3ហើយណាអត់ហ៊ានវាយទេដោយសារអីដោយសារតកងអត់សូវមានជំនាញនេះតកងគេនេះជំនាញគេខ្លាចឲ្យឃើញគេវាយហើយបើយើងអត់ជំនាញយើងអាហ្នឹងយើងគួរតែវាយបើថាដីអញ្ចឹងយើងអត់ជួកើតទេយើងវាយទៅតឹងយើងវាយទៅតឹងហើយចាំយើងវាយ100វិញហើយស្អាតដូចគ្នាធ្វើបានដូចគ្នា នឹងតកងជំនាញបើតកងអត់ជំនាញគឺអត់អាចវាយដីនឹងបានទេព្រោះមកមកវល់ហ្នឹងធំថ្ងៃហ្នឹងតែអត់ជំនាញហក់អត់រួចទេអញ្ចឹងត្រូវការបច្ចេកទេសត្រូវការជំនាញបើកអន្តទៅរួចមិនចេះតែវាយវាយចូលដល់លឹបឡើងហ្នឹងអញ្ចឹងយើង បើអ្នកជំនាញកាន់មិនបានដីមិនបាច់ជួទេវាយចង់ទៀតគឺចឹងបាច់ជួទេដីចឹងចង់ស្ទុំក៏បានដែរហើយអាកន្លែងផុងហ្នឹងគេធ្វើមកយកបងប្អូនកន្លែងផុងហ្នឹងគឺគេអាយ៉ែចឹកគេហៅថាចឹកចឹងបានន័យថាគេអត់បើកទៅចឹងទេគឺគេអាយ៉ែគូចូលទៅយកមកបានវាយដីឲ្យស្អាត។